បាត់ភ្លេងដែរអាហ្នឹងវាមិនមែនចម្រៀងទេភ្លេងយកមកលុបចោលអត់ដឹងហ្មងកូពីរាយដើមការងារតេងធ្វើអាតេងមកបានអីធ្វើនេះឡតឡតតេងកំពុងចូលទស្សនានេះហ្នឹងកំពុងចូលមើលបាទតេងតេងគូដឹងនៅអាមេរិកមិនខ្ចីអាចាំបាត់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 កាលបងវិលមកបាទយូពេកទៅយកប្តីអើយទៅចាំយូពេកក៏យកប្តីហើយហើយឥឡូវនេះធ្វើការងារតេងអស់តេងសងមកបានអីធ្វើឥឡូវនឹងអេនេះតែជិតមកហើយមួយខែទៀតមកហើយគូតណ្ដឹងហ្នឹងគេគូតណ្ដឹងក៏មិនទេគូតណ្ដឹងគេខែញ៉ាគេហត់មិនទៅគ្នាអីជួនកាលទៅណារោរោស្រីណាមួយថតថាគូណ្ដឹងហ្នឹងច្បាស់ហ្នឹងនឹងហ្នឹងគូនឹងមានណាស្រឡាញ់តែងសម្រាប់នឹងណាស្រឡាញ់ហេតែងស្រឡាញ់គេក៏មិនបានយូរដែរស្រឡាញ់តិចប្រែចិត្តទៅរកស្រឡាញ់ណប់ផ្សេងទៀតហើយតែងហ្នឹងស្រឡាញ់គេច្រើនណាស់បានមកទឹកអីហ្នឹងទៅរកណប់ផ្សេងទៀតហើយតែងអើយសំបាយតែងកាលបានមកជួបគ្នាអេខែក្រោយមកហើយមកតោះគប់តមកនរងអាយនៅ5-10ឆ្នាំអូអូយក credit ល្អម្ដងគេឲ្យយកជាតិមកអញ្ចឹងដឹងនរណានរណីតែឥឡូវបាត់ឈឹងសោះតែគុំចូលមើលហ្នឹងឯងគុំចូលមើលថាអ៊ំមេជាងធំធ្វើការងារខ្ញុំឲ្យខ្ញុំបាត់អីធ្វើទៀតមកហ្នឹងអាយ៉ាណ៎ការងារនេះមិនធម្មតាទេមើលមើលកណ្ដាលក្បាច់មួយកណ្ដាលបោកពុំក្បាច់មិនដៃបោកខ្វោកខ្វោកទេមើលកោះទៀបកោះខ្វេះកោះខ្វេះមិនចង់ចេញទៀតសម្បត្តិយន្តហោះឡូកំពុងថ្លៃពេកកូវីដកូវ៉ាំសម្បត្តិយន្តហោះថ្លៃពេកជាងឲ្យនៅមួយខែកន្លះខែខែទៀតសិនទៅសម្បត្តិយន្តហោះថោកៗទៅកុំសូវខាតអឺ
បាទតែងវាកជិលងាប់មកនិយាយទូរស័ព្ទញ៉ែតស្រីយើងទៀតអូបាទតែងបាទតែងមានប្រពន្ធនេះមិនបាច់ឲ្យមកទេវានឹកប្រពន្ធវាខលទៅងាប់យើងមិនបាច់ទេថាតើតអត់ប្រពន្ធហ្នឹងបានទៅអឺមើលមើលហែកពីរអ្នកម្លើងទៀតមានធម្មតាណាអូវ៉ោហោហោហោខំប្រឹងឡើងអូយណាមួយពីរបីអូដាក់លឺសូទៅអឺអឺប្រាំងជាងទៀតប្រាំងជាងចូលទប់ទឹកទៀតអាយ៉ាពុំអរផងឡើយមានកូនអស់ហើយអាយ៉ាដាច់សាយកូនអើយបើថាតែងមានប៉ុតអីមិនបាច់បរដាច់សាយកូនអត់មានកូនប្រើអឺអឺអឺមកទៅបានតិចអានឹងមើលពុំនេះកាត់ជាបាន1 2 3 4 5ចំណែកពុំនេះមួយកាត់សំបក5ចំណែកហូបបោកនោះបោកមិនចង់ចេញទៀតណាហាប់ទៅជើងមើលមករកជើងឯដាក់ចំនេះជួយមើលជើងបាក់អស់ហើយជើងអូនេះនៅជើងនេះមួយចេះរកឃើញជើងពុំមកហុំពុំកាត់ពុំបានណាតែលោហើយអស់ហើយធំធំវាហើយអស់ហើយតាអើហ្នឹងហើយមកវាហើយអស់ហើយបាននឹកឃើញក្រោយមកនោះចេញខ្ញុំធំកាជិះកាជិះហើយបានមកដុំហ៎បានភាសាផ្លិចបានមកដុំហ៎រៀងអូក្រុមភាសាយករៀងមកហ៎ដាក់នោដាក់ហើយដាក់ហើយដល់អស់ទៀតអស់ទៀតបានមកដុំដាក់បោះគាត់លុបដាក់បានដុំដាក់ហ្នឹងគាត់ទៅវិញទៅ
អោះទៀតម្ដុំទៀតម្ដុំទៀតខំអោះតែអើយអាមើលអេងមកបាប់ធ្វើកើតទេអានឹងដាច់សាយកូនសាយចៅអស់ហ្មងនេះមើលរកទៀតហើយទុកខ្ញុំបាទតោតោគេណាស់បើគេណាស់ណាស់ឡាយមិនដាក់ទូបតូនកង់អ៊ូនេះចាក់មកកង់អីវា50រៀលទៅផលមិនយ៉ាងលំឡើងបាទបាទនេះបាទទៅដាក់ទៅដាក់ទៅមកគេដាក់ព្រីវិញក្រាស់អ្នកថាគេឲ្យព្រីវិញហើយព្រីហើយព្រីគាត់នេះនេះនរនេះមួយនេះ5ដុំនេះ5ចំណែកអូមិនសល់នេះមួយទេគុតតាមទៅបានបាក់បាច់មិនបាក់ស្គីដល់នេះមកបាក់ទៅទីកន្លែងកណ្ដាដល់កាន់ដល់ពូនមកតែថាគំយកអស់នេះគៀកាលតែថាទុកមកតែទៅមកបាទមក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 អើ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 ហោប្រាប់អានេះចាំទៅធម្មតាទៅនឹងយកចូលទៅអឺពីយកវិញពីណាស្ព្រេឡើងឡើងមកឡើងគុំចិត្តមិនយកទៅដល់ឡាននោះតែទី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 នេះចោលទៅចោលមនុស្សស្បាលចោលមនុស្សទៅណាបានបំមកអឺហាប់បានវ៉ាវហាប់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 ហេគូកំណាំងអូយវាអស់លេថាគូទៅគូទៅតែឈប់សិនទៅមកខាងបាច់របស់យើងហ្នឹងណាណងហ្នឹងទៅវិញក៏បានមកជួយកន្លែងអត់ណាទេវាលេខមកនំថាជាគោរខយវាទៅមកនំតែវាបាត់ទៅអត់ហើយចូលចូលខយវាទៅចូលមកខ្លាចខ្លាចមកតែនោះវាមិនធ្វើពុំមិនដាក់អាចឆ្លាក់ដៃហ្មងនៅឥណ្ឌូអានឹងសាសនាឥណ្ឌូអូក៏បាច់មួយឡើង
ទៅតែណាតែតែមិនចូលមើលអត់តែអើយវើបានប៉ុណ្ណាឃើញសាច់បានប៉ុណ្ណានៅប៉ុណ្ណោះកំពុងបោកស្បែកហោះហោះហោះអើយហោះខំហោះហោះអូអូគេចូលកំពុងមើលណានេះ Mother Day Happy Mother Day បានមកToday is Mother Day អាមេរិកគេថាអាមេរិកសម្រាប់ Mother Day នឹងហើយយើងខំមកខំខ្វាយឡើងសឹងដាច់ទៅសៃចកេះអស់មួយអោអោពីរអាយ៉ាខាងណាធូរចាំអញទុក Happy Mother Day come good come ដាក់ជើងឲ្យស្រួលដាក់ជើងឲ្យស្រួល comment ដាក់ like ក្នុង Facebook ក៏
តែការមិនទុកដល់រហូតយើងអាចដំណើរជាបានតែដំណើរបានតែស្អែកតាមបានសម្រាប់ព្រោះកាលទៀតឡើងសម20ជាងទៀតបងប្អូនទៅមកលេងពីសៅបន្លែរបស់ខ្ញុំមកបន្លែកាណាមកអូនំតាមបានខ្លួននេះបន្លែស្លោកអស់មកផ្ទះមកបន្លែផ្ទះខ្លួនតាមបានណាគ្រូតាមអស់តោះពីរោកណ្ដាលតាមតាមឯងអូតែនៅលេងសាជីគាត់ឯងអស់ទេនៅកណ្ដាលសាជីច្រើនគេទៅកណ្ដាលនេះសំខាន់មកមកទៅចាំទៅកណ្ដាលខ្ញុំបែកទៅកាសកាន់មកទៅគិតថាទៅមកមកខាងដល់ទៅបើលោកធ្វើបែកធ្វើទេដល់យោបល់វិញបែកនោះពីទៅប៉ាក់ហ្នឹងណាស់ហើយខ្ញុំមិនយល់ទេបងមកលោកទៅដល់ប្រកាសទៅណាស់ហើយផាត់ណាស់លោកទីលោកទីលោកទីណាស់ក៏ត្រូវមកទៀតអស់ទៀតបងទៅទៀតផាត់ណាស់លោកទីទៅទៅក្រុមទៅស្គមទៅណាស់ខ្ញុំលូវែងមកដាក់នេះយកព្រឹងណាគុណយកសើយកនៅអត់ដៃលោកក្រុមអាគុំពពោះជួយខំយើងមិនផុតអាម៉ាប់មែនទេមែនទេមកពីអត់ចាក់ទឹកទី1ទេទី2ទៀតវាបដោះយូរបើយើងចាក់ទឹកទៅវាចិត្តរីទៅវិញគេមែនអាតែសម្រាប់ចាក់ស្មៅអត់មានទេក្រារទៅបន្តិចវាប្រសើរប៉ុន្តែហើយលោកមិនត្រូវបោះមិនគុណតែមិនកាត់អំតិចអស់បាទអានោះក្រារឃើញប្រកបដោយដោតខាងខាងវិញទេយូរដោតហ៎តើរត់ខ្សែពវៀននោះហើយក៏ខ្នាផ្សេងមិនដូចបកជនក្រាមតែមកសារហើយលើស្រោវតែនៅចូលខាងមកក៏មិនដែរខ្ញុំមកក៏ទៅទីអូក្រាមតែឃើញអាមួយនោះរះក្រាមទៅមិនសិលខំខំក្រាមមកចូលណាបើទៅត្រូវការឡើយអត់ទេចាំចាំចាំទៅទីកណ្ដាលយកនោះឲ្យទៅកណ្ដាលមកបោះមួយនោះប្រាប់បានទេអានោះថាត្រូវគាត់គុំហ្នឹងឯងគាត់ថានោះបានផងពេកដាក់ចូលហើយវាកណ្ដាលយកបាត់មួយឯងគាត់ចូលវិញគេរបស់មកតែគប់វិញនេះ smoothសមណាស់មានលសគុកគុកកណ្ដាលអាចស្មោះបងដែរលសអាឡាមកបៃណាអាមកបៃអូមកបៃគុកគុកថាបានណាឡានអត់មានអីទៅស្ងាត់វិញខ្លួនណាអាចលស្ដាប់ដែរលសគុកគុកគុកអត់រត់ស្ងាត់វិញអត់ត្រៃលសគុកវិញណាលសវិញវិញប៉ាប៉ាអរវិញប៉ាប៉ាណាគាត់កណ្ដាលខ្លែងលោកតែស្អីមិនដល់ដល់ចប់វិញណាតើព្រឺទៅសំភឺមកអញ្ចឹងមកទៅផែមបើឆានសម្រាប់មកឆានឃើញតិចទៀតវាមុនមកដល់ប្រប់ឆានឃើញបានមកដូចមិនសូវឆានឃើញដល់ឡើងតាំងអន់ទៀតហើយតែព្រឺមិនតែមកដល់នេះឲ្យឆានមិនសួរមិនសួរមកកែបិញមិនអីមកតែបើសិនដល់លោកឆានបានអត់បានច្រើនទេឆាប់ណាស់ឆាប់មានកម្លាំងយូរគេលុបសំសារគេតែគេខ្លាចលុបមកសំលុបលុបគេតែកប់តែគេនឹងជួយទៅ
ខ្លះមកអូមកណាស់ពូយូរមើលសិពហើយឲ្យទេណាស្រីស្រីអ
Thank you.
ំមកមកចាំនេះក៏ទៅចុះអូគេទៅលក្ខទៅទឹកជាតិណាស់អូគេមកមកមកទៅទៅមកចាំវិញណាស់ហើយអត់តែមើលដល់มันឈប់ហ្មងមើលតែចប់ហ្មងបាទអឺតែមិនចេះតែងត្រាំត្រាំសិនហ្នឹងមួយខែកន្លះខែទៀតហ្នឹងឯងហ្មងខ្លាចសង្ស័យអស់ការងារធ្វើហ្មងបើអស់ហើយយ៉ាងដាច់ខ្យល់ហើយអត់ដល់មួយខ្វះពីរទៀតគ្រប់ហើយអានហៅអីគេហៅបៃរកាបៃរកានេះមួយម៉ាត់អានេះ1ម៉ែត្រចាត់អីហ្នឹងបៃរកាមួយមួយ1ម៉ែត្រចាត់2ម៉ែត្រស្កានតាប់ព្រោះគេហៅស្កានេះអីស្កានេះជាប់នឹងខ្លួនទេអឺទនុងនេះអាហ្នឹងយើងហៅពាក្យសាមញ្ញចាំទនុងនេះណាដល់ដឹងខាងក្បាច់ដឹងគេហៅអីយើងដឹងបើយើងសាមញ្ញហៅថាទនុងនេះឯកទុយយកទៅដាក់ហើយកទុយអ្នកដល់ស្រះអត់មានកទុយហ៎នេះនៅស្រះនៅកទុយនៅកដាលកទុយនៅកដាលស្រះហ៎អានៅកទុយតែងាមើលចប់អានោះមួយទៀតបើទៅបានតែមួយហ្នឹងណាបោកមួយទៀតតាណាតែបុយស្រាអានណានេះណាណាស្រាដូចថ្ងៃនោះអត់មានទុយទេបុយមកជួយតអគុយអត់កទុយចាប់ដើម action នេះមួយទៀតអូបុយដាក់ស៊ីឡាតាទៅខាងមកនេះទុយអត់មកគូនឡាទៅណាអេជិលដើមមកផាត់អត់ប៉ាត់ហើយយកមកទឹមចាំមកអូចាំមកកន្លែងឆ្ងាញ់ចាំកន្លែងឆ្ងាញ់ចាំស្នាមបបនេះបបណាវីវគេថាចូលលួចកាក់ទេកាក់ប្រងក្បាលទៅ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 គេខ្លាចមកដល់ខ្ញុំចូលចិត្តគាត់ខ្ញុំចិត្តខ្ញុំណាទៅ
ព្រៃនេះដល់តាមពូកចង់បងតាមសុខតាមខែទៀតនឹងសុខប្រពន្ធសុខនេះសុខផ្លៃផ្លោះចង់ចង់ប៉ុណ្ណាបងបីចង់ញ៉ាំកុំនេះក៏ឃើញចូលចិត្តណាចូលចិត្តអានោះយកអាបីចាប់អានោះយកមកបងពីរដាក់ស្រុកមិនចូលចិត្តវាណាចូលចិត្តគាត់ហ្នឹងហើយដល់ចឹងទៅតែទីខ្លួននោះមាន2នាក់ទៅពីទៅអង្គរៈគេអង្គរៈហើយរងតែទៅពីនេះអាមួយទៅឲ្យគាត់ទៅអត់ប្រុសវាយគេអត់អាមួយអត់របស់ឡោមទៀតប្រុសវាយគេវាយអាណាប្រវាយដល់ទៅអាមួយជួអវាយហ្នឹងហើយអានោះក៏មិនគេចូលចិត្តណាពីទៅចិត្តយកសាវាយផ្ទៃវឹកប្រុសមិនយូរណាយកទៅព្រោះទៅព្រះថាធ្វើការពីដល់ដល់ខ្លួនចាក់សួងនឹងយកទៅឲ្យទៅការវាទៅការវាដើរសុខសួរមើលណាហាយួនមិនតែយកអាអ្នកអញ្ចឹងណាពួកគុំនេះណាងាគុំយកពួកខ្មែរហ្នឹងឥឡូវនេះទៅតែមួយហ្នឹងឯងបាទតែមួយហ្នឹងបាទអញ្ចឹងទៅយកទៅហាត់ទៅពង្រៀនណាអាណាអ្នកសុខខ្លាចវាហ្នឹងអញ្ចឹងទៅហាត់ពង្រៀនយកទៅថាយកទៅធ្វើបាទទីជួយទៅសម្បត្តិចោលយកទៅក៏ការវិញទៅការវាអត់ទៅកៅតំណងអានច្រើនតែទៀតណានៅគុំណាស់នេះក៏បាយឈូសម្រាប់មូលម៉ៃអស់បាយឈូសម្រាប់មូលម៉ៃទៀតហើយព្រោះកាអស់មកមកមកទៅតែណានេះទៅវិញណាណាគាត់ទៅណាគេអាចចូលទៅណាយកមកលោកសាក់រាល់ឆ្នាំចូលបានមកតែបោះអង្គចូលវិញតែគាត់ពីដេញគាត់ពីដេញតែគ្មានកន្លែងតាមគឺដេញតាមលោកសាក់ពីមកសាក់ហាគូគេគាត់គិតខ្ញុំជួនកាលតាមសិនគូគេជួយជួយតែកណាទីសាតែណាណាតែណាក៏ហើយតែអាស្មារតីរបស់ចាំណារបស់របស់ហើយកណាក៏របស់ខ្ញុំមកនេះអត់ឡើងទេចាំមើលនេះលោកពីបូរីងឡើងលោកឯងតែវិញបាញ់លីងវិញឆាប់ស្ទឹកបាច់ជូជូអឺអត់ស្អីកាលោណាណាហ្នឹងមកចូលគ្រូមកនិយាយមកហាមកចូលដល់គ្រូមកនិយាយមកហាប់ណាឡោបាអញ្ចឹងបាក់ឃើញមកឃើញណាលេងតាមលោកស្បណាស់ឡោអឺឡោឡោបាញ់ណាមកឃើញដល់មានចេញពីខ្លួនសុំមួយទៀតអាចពីដល់ទីនេះអ្នកកាប់
មកដល់ដែរគឺដល់មួយអត់ស្រួលដល់យើងទៅយូពុះពុះពុះដាក់ពុះពុះបាយបាយបីទីយកតែចិត្តក៏លឿនអានេះផ្លែយកដាក់មកយកដាក់មកចេះបាត់ដាក់វិញសាលតាទៅកុំដាក់
មានលើកតែកណប់យកឡានលើកលើកលើកអាចែងអត់យកទេថែមមកទៀតទេចាំមកគេយកចូលយកសបាត់សបាត់របស់ចាស់នោះមានជាងលើកទៅយកទៅអស់ហើយនៅវិញ center ទៅទៅ
តែគាត់ទៅទូញ៉ាំយកនំណៅហូថែលទៅតាមហូថែលនេះខ្ញុំទីណាក់លោកណាមួយលោកហ៊ុតទៅដាក់ហើយលោកបាក់ទៅតាមទៅទីចាំខោខោច្បាស់ខ្លាំងខ្ញុំថាហេតុមកមួយនោះហ្នឹងក៏ណាស់មួយទៀតទៅទៅបានទៅខ្ញុំក៏ណាស់ទៅដែរដល់មករហូតចាប់ប្រហូតមកថាពេលទូលនោះជារៀបរស់ជាមួយណាស់គុណមកខ្លាចប៉ុន្តែខ្លាចកំសឹងកំខើហើយបើសិនណាខ្លាចណាស់បើសិនមិនអីណោះដែរអូហើយហើយហើយណាបានបានមកគុយមកទៅឃើញដូចបាញ់ឃើញទេមកហើយគេក៏ដល់ឡាណាស់ណាស់ណាស់អំមកទៅទៅបាក់ទៅទៅណាស់ណាស់បាក់បាក់មកអូយពេលពេលអូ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 តែងអើយតែណោទៀតណោវីយ៉ាបើដល់សាំម្ដងទៀតចាប់បាត់តែងហ្នឹងឃើញឃើញស្អប់រូបឃើញអីបានទៅពីងពងណាពីងពងណាអីគេពីងពងពីងពងប្រព័ន្ធណាពីងពងណាពីងប្រព័ន្ធបើណាកែប្រព័ន្ធណោមិនណាមកវិញបានណាមិនខុសប្រព័ន្ធណោមិនណាសំចាសសញ្ញាគ្នាថានយោនៅអាមេរិកគេខំចាំដល់ជោគគេណាបាទដល់ដល់តែគេណាខ្ញុំគាត់គេទៅនេះគាត់គេថាគាត់គេណាតែវិញបោតែតែឡើងចឹងបានចង់តោងមកណាអូអាស្មោះអូឡៃចង់ស្អាងមកណាតែឆ្នាំនេះក៏ស្អាតហើយកាលនេះក៏ស្អាតណាស់ក៏ដល់មកសោះក៏បាត់ខឹងមកបងតែងណាI'm
3 ថ្ងៃទៀត4ថ្ងៃទៀតបាន1 2ទៀតចាប់តែងអើយហាហាស្អាតហាហើយណាហើយណានេះខាងក្នុងនេះនៀកតូចនៀកតូចបានមកកង់ហ៎វ៉េណាណាลูกซานดำเธอเนียกอ๋อยัดนี่ลูกอ่ะไอ้หมอบาดไอ้เธอเรานึ่งเดี๋ยวจะเจ๊งอ่ะนี่มันโน่มันโน่นี่ครบตู้อ่ะអីកែហ៎យកទឹកឃើញមិន50ចំណាយអត់មានទៅណាឃើញឯងយកត្រាក់អស់ហ្នឹងណាអត់មានទៅតាមទេណាអត់ទៅតាមទៅយកទឹកណាជើងបាត់តាចុះវាសិតតែ sprinkler បុកពីដីមកតាមទៅយកទឹកអីហីយកទឹកអូសោចតែណាស់ស្រោចចំណោះអញ្ចឹងណានិយាយកណាឲ្យយួរដៃទៀតThank you.
អើប្រយ័ត្នម៉ូតូអូម៉ូតូឯណាប្រធានឯណាឯណាប្រធានទៀតអត់មកហ៎អត់មកគេមកបានតោវិញហ៎ឯអត់មេធំឯណាធ្វើចេញមានណាធ្វើមែនគេធ្វើចេការណាដឹងហើយប៉ុន្តែថាប្រមតិតហ្នឹងអត់មេធំមានណាធ្វើអូស្អែកអីវិញដបូលបានតាដបូលហ្នឹងតែស្មៅវិញកណ្ដឹងហើយឡូវទៅពេចឡើងទៅវិញហ៎នេះខុសរឿងអីយើងដាក់ពាក់ទៅពីលើហ្នឹងវិញអាហ្នឹងមានអីបាត់វាទៅធំល្អជាងកាន់តែមកកដាស់ស្រួលយ៉ាងងល់មានអីបាក់មានអីខុសអត់ខុសទេណាអូមិនខ្វះទេអត់ទេគាត់ការងារច្រើនណាស់នេះមកលោកប្រធានចាត់ចែងឲ្យដីសាច់ទៅទៅមិនឡើងហ្នឹងយេចាំដីទៅទៅដីសាច់ហ្នឹងគេធ្វើក្នុងនេះនេះទៅទៅអីគេលើហ្នឹងទៅអីយីបរិស្ថានស្អីការងារទេនឹងបរិស្ថានទៅកន្លែងបរិស្ថានល្អឥឡូវនឹងគេធ្វើការងារនោះបរិស្ថានកង់ឡានពេញកលឈើមិនទៅយកចោលទៅលុយមកអាកង់ឡានគេយកលុយគេធ្វើការក្នុងនេះយកទៅណានេះទៅដាក់ទៅវាអស់ទៅធ្វើហើយគេយកចេញអស់ហាអឺស្មានណាស់ស្វារទៅជួតាចក្រនោះអាចកាកណ្ដឹងខ្ញុំដាក់ផេះដាក់អីនងឲ្យវាទៅយើងពោះគេកាយដាក់កាយយើងនិយាយវិញទៀតឃើញអានោះវាតាមស្អីគឺវាដាក់គ្រាប់ហើយនេះផ្ទះនោះពោតវាចាប់ដាំបានហេដាំអស់ហើយអាខាងកើតនេះក៏ដាំដែរនៅហ៎នៅមិនវាដាក់ក្របវាធុំនេះប៉ិចប៉ិចប៉ិចមកជួវាធុំនេះដាំវិញកាឃើញវាដើរថែមក្របមិនដឹងក្របពោតឬមួយក៏សណ្ដែកអីនោះអត់ទេកាលណាអាធុំវាប៉ុណ្ណឹងហើយវាអស់ជាងមកដើរមកទួវានោះឡើយណាធុងនៅលើគប់ហ្នឹងហើយក្របតាវាដើរថែមទៅពេលអស់ទៅដើរថែមទូនធុងហ្នឹងអត់ទៅកាយហ្នឹងអត់ឃើញក្របអានោះអត់ទៅមាននេះនេះអានលេចផ្លោនេះអានលេចផ្លោនោះដាំពីថ្ងៃទៅឃើញដាំងាចមិញពីថ្ងៃមានងាចមិញទេហេយាយកណាទៅឃើញតាមផ្លោនេះអាហួសកន្លែងបើណាឡែងគេស្អីអូនេះអា79ដាំពីថ្ងៃហើយសល់ទឹកហើយទៀតហ៎សត្វទឹកពីថ្ងៃទៀតអត់ទេសារាខែ15ខែ5នេះដាំបានហើយលើកលែងតែសក់មួយអត់បានចឹងហ្មងអាលួយអាហ្នឹងត្រូវទៅជាក់តែ40លួយទេដើមវាដូចមានជាតិទឹកតែសក់ខ្ញុំងាប់អស់20ដើមខ្ញុំលើកយកមកដាក់ត្រូវកម្ដៅហើយផ្លេច